សូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានដែលតាក់ទងជាមួយនឹងតារាកូរ៉េចាដែលមានចំណងជើងថាក្រុមចម្រៀងនារី ITZY បើក Account Instagram ផ្លូវការហើយចា ITZY បញ្ញាអារម្មណ៍អ្នកគ្រប់គ្រងជាមួយកាដូថ្មីនៅថ្ងៃទី10ចាសំទោសនៅថ្ងៃទី8ខែមេសាវីដេអូចម្រៀងបតដុល្លារដុល្លាររបស់ក្រុមថ្មីចា ITZY រកចំនួនអ្នកចុចមើលបានរហូតដល់100លានដងហើយខ្លាចជាក្រុមចម្រៀងកូរ៉េដំបូងដែលរកបានចំនួនអ្នកចុចមើលច្រើនដល់ថ្នាក់នេះបន្ទាប់ពីទទួលបានជោគជ័យដោយការរកចំនួនអ្នកចុចមើលបានច្រើនហើយចាឥឡូវនេះ ITZY បានប្រកាសក្នុង Twitter ថាពួកគេបើក account Instagram ផ្លូវការចាលោកអ្នកអាចចុច followaccount Instagram របស់ ITZY ចា